เกาะ Pass App ระบบสั่งดิ่งรอดไงจันเราไทยประหอเป็นเจ้าต้องไล่60%ปรากฏ Weekday ไงซกไซเออร์ตัดเป็นเจ้าต้องไล่60%ปรากฏ Weekend សម្រាប់រឿងហ្នឹងគឺតាំងពី14ឆ្នាំមុនដែលមិត្តភ័ក្ដិខ្ញុំគាត់ចែកម្លែកមកខ្ញុំសូមហៀបរាប់ពីផ្លូវដែលទៅផ្ទះគាត់បន្តិចពីផ្ទះគាត់ទៅហ្នឹងគឺតាមផ្លូវធម្មតាប៉ុន្តែលក្ខណៈថាកាលហ្នឹងវាផ្លូវហ្នឹងគេអត់ទាន់ធ្វើទេវាផ្លូវលំធម្មតាហើយផ្ទះគាត់ហ្នឹងគឺនៅជាប់ផ្លូវដែរនៅក្នុងគ្រួសារគាត់ហ្នឹងគឺមាន3នាក់ម៉ាក់ហើយនឹងគាត់ហ្នឹងហើយនឹងយាយរបស់គាត់ហើយសម្រាប់នៅក្នុងភូមិមួយហ្នឹងគឺផ្ទះនៅរៀងដាច់ឆ្ងាយពីគ្នាអត់សូវនៅជិតគ្នាណាព្រោះការចំនួនហ្នឹងវាផ្ទះនៅរៀងមួយនៅឡើយទេហើយមានដើមឈើធំច្រើននៅម្ដុំហ្នឹងមានទាំងដើមដូងដើមស្វាយដើមអីផ្សេងជ្រើទាលអីចឹងណារឿងហ្នឹងផ្ដើមដំបូងឡើយគឺដោយសារតាម៉ាក់យាយគាត់និយាយទៅគឺនៅផ្ទះគាត់ហ្នឹងគឺអត់មានអ្នកដឹងទេថានៅចិត្តហ្នឹងមានកន្លែងអីគេសែនអីអញ្ចឹងណាប៉ុន្តែថ្ងៃហ្នឹងមិនដឹងថាមកយាយគាត់គិតមិនទេគាត់ដើរទៅចកានៅក្បែរផ្ទះគាត់ហ្នឹងក៏ឃើញគេរៀបជាសណែនជាកតងជាអីអញ្ចឹងរបៀបដូចអាមន់ឆ្កាងអត់មានអ្នកដឹងទេអ្នកផ្ទះអត់ដឹងទេនៅសុកគាត់យកមន់ហ្នឹងយកមកធ្វើហូបអញ្ចឹងណាក្រោយមកប្រហែលជាបានមិនដឹងថាប៉ុន្មានថ្ងៃទេគាត់ក៏ចាប់ផ្ដើមធ្លាក់ខ្លួនឈឺព្រឺល្ងាក៏យកទៅពេទ្យក៏មើលអត់ជាលក្ខណៈថាដាក់ថ្នាំអីក៏អត់ត្រូវព្យួរសេរ៉ូមក៏អត់ត្រូវគាត់នៅតែឈឺម្ដងបាត់ម្ដងឈឺម្ដងបាត់អញ្ចឹងដល់ពេលហើយអញ្ចឹងទៅក៏ម៉ាក់គាត់ហ្នឹងទៅរកគេមើលក៏គ្រូដែលមើលហ្នឹងគាត់និយាយថាគាត់នឹងបានទៅប៉ះពីរបស់គេហើយគាត់នឹងបានទៅបំពេញលើរបស់គេអញ្ចឹងហើយតើធ្វើពិធីឲ្យគេរៀបចំសែនអីឲ្យគេសែនព្រេនឲ្យគេរួចឬក៏មិនរួចអាហ្នឹងចាំមើលតើតាយើងនិយាយជាមួយគេគ្រូនឹងគាត់ប្រាប់អញ្ចឹងណាក្រោយមកគាត់ក៏ចាប់ផ្ដើមរកអាចារ្យរកអីរកលោករកអីមើលអញ្ចឹងទៅក្រោយមកនៅពេលដែលជិតដល់ថ្ងៃធ្វើពិធីហ្នឹងក៏លោកអាចារ្យហើយនឹងគ្រូហ្នឹងក៏គាត់ប្រាប់ប្រកបឲ្យម៉ាក់របស់គាត់ហ្នឹងរៀបចំរបស់ឆៅហ្នឹងមានដូចជាគ្រឿងក្នុងសัตว์គឺសัตว์មាន់សัตว์គោសัตว์ជ្រូកអីហ្នឹងគឺត្រូវតែមានប៉ុន្តែគាត់ថាអាគ្រឿងក្នុងសัตว์អស់ហ្នឹងគឺអត់ឲ្យលាងសម្អាតទេវះចេញពីពោះសัตว์ហ្នឹងមកយកមកគឺនៅអញ្ចឹងដាក់នៅលើជើងពៀនដាក់នៅលើអីកន្លែងគេរៀបចំពិធីហ្នឹងអញ្ចឹងណាអាហ្នឹងខ្ញុំក៏អត់សូវច្បាស់លាស់ដែរព្រោះដោយសារពេលហ្នឹងគឺគាត់នៅក្មេងដែរហើយពិធីហ្នឹងគឺរបៀបដូចថាចាស់គេហាមគាត់អត់ឲ្យគាត់ចូលរួមតែចាស់ហើយនឹងគ្រូនឹងប្រហែលអ្នកហ្នឹងទេប្រហែលជាចាស់4-10នាក់ហ្នឹងទេហើយមានគ្រូម្នាក់ដែលគាត់អាចនិយាយបានថាជាគ្រូចូលរូបព្រោះគាត់នឹងអ្នកអន្តងហៅកន្លែងដែលគាត់ប៉ះពីនឹងដែលម៉ាក់យាយគាត់ប៉ះពីនឹងមកនិយាយគ្នាអញ្ចឹងណាអាពេលគេរៀបចំពិធីហ្នឹងគឺនេះវាមានធំដុំដែររបៀបដូចមានភ្លេងពិណពាទ្យមានស្គរធំមានអីដែរអញ្ចឹងណាបងបន្ទាប់ពីកំឡុងពេលដែលកំពុងតែធ្វើពិធីហ្នឹងគឺគាត់បានលួចអើតមើលពីចដាវផ្ទះគាត់ចុះចដាវធម្មតាផ្ទះបុរាណពីមុនគឺផ្ទះឈើពីខ្នងអញ្ចឹងហើយមានចដាវនៅខាងមុខផ្ទះកន្លែងផ្លូវចូលមកអញ្ចឹងហើយពិធីហ្នឹងខឹបធ្វើនៅខាងក្រោមផ្ទះអញ្ចឹងណាគាត់ក៏លួចអើតមើលគាត់ទៅពេលគាត់លួចអើតមើលទៅឃើញគ្រូម្នាក់ដែលគាត់បញ្ជាន់រូបហ្នឹងក៏រាំប្រកាច់ប្រកិនអីតាមដែលភ្លេងគេរាំថ្វាយហ្នឹងទៅហើយរួចក្រោយមកស្រាប់តានៅសុកគាត់សេកថាមីនឹងទៅស៊ីបោះអញមីនឹងទៅយកបោះអញស៊ីដល់ពេលអញ្ចឹងទៅស្រាប់ថាមានអាចារ្យម្នាក់នឹងដែលគាត់និយាយថាចង់បានអីឥឡូវនេះគេដាក់អីឲ្យនេះមានរបស់សំណែនច្រើនណាដែលគេដាក់ឲ្យឥឡូវចង់ហូបអីចង់ភាសាហ្នឹងទៅស្រាប់តាលោកគ្រូហ្នឹងគឺគាត់ច្បាមយកដៃពីរហ្នឹងយក
អាគ្រឿងឆៅសំណាយនៃគេសែនឲ្យហ្នឹងប៉ុន្តែយកតែរបស់ឆៅញាត់ចូលក្នុងមាត់គាត់ទៅពាយកដាក់លេបប៉ុន្តែគាត់អត់អស់ចិត្តទេគាត់ថារបស់ប៉ុណ្ណឹងគេហូបអត់ឆ្អែតទេក្រោយមកទៀតគាត់ហូបអត់ឆ្អែតហើយគាត់ទៀមទាថែមទៀតក៏គេទៅរកឲ្យមកថែមទៀតចឹងទៅសិតតែរបស់ឆៅមិនដឹងថាគាត់ហូបអស់ប្រមាណនេះវារៀងយូរដែរដល់ហើយរួចហើយគាត់ក៏ត្រឡប់ទៅវិញហើយក៏គេផ្ដាំថាឲ្យរៀបកតងរៀបអីមិនទេហើយនឹងមន់ឆ្កាងមន់អីហ្នឹងយកទៅដាក់នៅកន្លែងដើមដែលម៉ាក់យាយគាត់នឹងយកមកអញ្ចឹងណាយករបស់គេមកអញ្ចឹងក្រោយមកបានប្រហែលជាយូរដែរគាត់ថាម្លងយូរដែរម៉ាក់យាយគាត់ចាប់ផ្ដើមឈឺម្ដងទៀតឈឺបែបហ្នឹងទៀតគេងយប់ឡើងប៉ុន្តែម៉ាក់យាយគាត់អត់ដឹងថាម៉េចទេប្រាប់ថាជួយមើលម៉ាក់ផងជួយមើលម៉ាក់ហែងផងនៅឲ្យមានក្តីសុខគេងដល់ពេលគេងទៅខោផឹកឡើងមើលម៉ាក់របស់ម៉ាក់គាត់ហ្នឹងទៅដាស់ម៉ាក់យាយគាត់ស្រាប់តាទៅដល់ខ្លួនគាត់ឡើងត្រជាក់ហើយឡើងហឹងច្ដូកនេះហ្មងឡើងត្រជាក់ស្រេបឡើងហើយឡើងរឹងឆ្កើតហ្មងគឺម៉ាក់យាយគាត់ហ្នឹងគឺបានស្លាប់បាត់ហើយប៉ុន្តែក្បាលម៉ាក់យាយគាត់ហ្នឹងគឺតុនលាក់លើកទៅនេះក៏ទៅលើកទៅនោះក៏ទៅអញ្ចឹងណាបងបន្ទាប់មកក៏អត់អស់ចិត្តគាត់ក៏ហៅពេទ្យមកមើលតែពេទ្យថាគាត់ផុតហើយឆ្អឹងកន្លែងហ្នឹងដូចវាអត់មានបាក់អត់មានបញ្ហាអីទេប៉ុន្តែក៏គាត់អត់ដឹងដែរថាមូលហេតុអីដែលវាតុនអញ្ចឹងនៅតុនអញ្ចឹងទាំងដែលខ្លួនគាត់កន្លែងផ្សេងហ្នឹងគឺវារឹងអស់ហើយរឹងឆ្កើតឡើងត្រជាក់ឡើងស្លេកអស់ហើយហ្នឹងក្រោយមកទៀតក៏រៀបចំធ្វើពិធីបុណ្យសពឲ្យគាត់បូជាហើយអញ្ចឹងក៏រួចដល់វគ្គបុណ្យ7ថ្ងៃពេលដល់ពេលបុណ្យ7ថ្ងៃគឺចាប់ផ្ដើមគាត់មកលេងអ្នកតាមផ្លូវដែលធម្មតាចុះតាមស្រុកតាមភូមិដាច់ស្រយាលអញ្ចឹងតែងតែមានអ៊ីអ៊ុំពូមីងដែលគាត់ជិះកង់ដឹកបន្លែដឹកត្រីដឹកអីយកទៅលក់នៅផ្សារអញ្ចឹងណាផ្ទះគាត់ហ្នឹងកាត់ផ្លូវទៅផ្សាររួចហើយគាត់ក៏ហៅឈប់ទិញរតដងអញ្ចឹងពេលដែលគាត់ហៅគេឈប់ហ្នឹងគឺភាគច្រើនគឺព្រលឹមស្រាងបន្ទាប់មកគាត់ខាត់គេហើយគេក៏ឈប់ធម្មតាមើលមុខអត់ឃើញតែខ្លួនទេតែដឹងតែថាយាយហ្នឹងគាត់នៅហ្នឹងគាត់អាសាទិញអីវ៉ាន់ទិញអីចឹងគាត់ថាអ្នកទិញអញ្ចឹងណាឈប់តែអត់មើលមុខទេឃើញតែខ្លួនទេឃើញដើរមករហធម្មតាប៉ុន្តែនៅពេលដែលគាត់ប្រចាំងពិលមានអាពិលដែលជាប់នៅក្បាលចាស់ចំណាំគេហៅថាពិលឆ្លងកែបហ្នឹងប្រចាំងពិលទៅក្បាលគាត់នៅក្រោយលក្ខណៈថាជើងដើរមកមុខឯដូចយើងដើរមកមុខប៉ុន្តែក្បាលយើងងាកទៅក្រោយអញ្ចឹងស្រាប់តែចាំងពិលទៅក្បាលគាត់នៅក្រោយមុខគាត់នៅខាងក្រោយស្រាប់តែគាត់ភ័យពេកគាត់ចោលស្បែកជើងគាត់ចោលមួកចោលអីធាក់កង់រត់ហើយក៏ផុតមកសាអត់ទៅលក់អីថ្ងៃហ្នឹងគាត់ត្រឡប់ទៅផ្ទះវិញដល់ពេលក្រោយមកទៀតគាត់អ្នកលក់តាមផ្លូវដែលគាត់ហៅហ្នឹងគឺប្រហែលជា 3-4 នាក់ដែរធ្វើអញ្ចឹងដាក់គេ 3-4 នាក់ក្រោយមកក៏កូនគាត់ហ្នឹងឆ្ងល់ចុះគេល្បីតគ្នាថាគាត់លងសាហាវហើយប៉ុន្តែអត់លងអីគេគាត់ធ្វើឲ្យខ្លាចឯងគ្រាន់តែថាគាត់មករកគេអញ្ចឹងណារបៀបដូចចុះនរណាមិនខ្លាចបើមុខនឹងក្រោយហើយខ្លួននៅមុខតែក្បាលនៅក្រោយនោះដល់ពេលហើយចឹងទៅក៏គេរកម៉ាក់គាត់នឹងទៅរកគ្រូបញ្ជាន់រូបមើលថាហេតុអីបានជាម៉ែអញ្ចឹងដល់ពេលទៅរកគេមើលទៅគ្រូដែលគេបញ្ជាន់រូបហ្នឹងគេចូលមកហើយគេសួរថាពិធីរៀបចំឲ្យហើយហេតុអីបានជាម៉ែគាត់នៅស្លាប់ទៀតអញ្ចឹងណាដល់ពេលអញ្ចឹងទៅក៏គ្រូនឹងគេនិយាយថាវាពេលទៅយកមន់អញហ្នឹងវាមូលក្បាលទុកឲ្យអញវាយកខ្លួនមកសំខាន់មុនពេលដែលវាដើរចេញមកវាដោះទឹកមាត់ស្លានៅកន្លែងអញទៀតលក្ខណៈអញ្ចឹងអាហ្នឹងហើយជាមូលហេតុដែលគាត់ស្មាតោហើយគាត់ស្លាប់ហើយប៉ុន្តែក៏គាត់នៅតុនអាចបត់បានទៅនេះទៅនោះបានអញ្ចឹងហើយរួចហើយក៏ពេលដែលគាត់ទៅឲ្យគេឃើញហ្នឹងគឺ
các bà còn nghĩ một cào những ai anh có ta anh chỉ mua hai tay anh chỉ hưởng để quạt chạy lệ cho nhom hồi khỏi mau co ở đấng thơm mày tê miên ta vợ bon nó từ cái sao ai quạt hồi hai pi nẹm mạ quạt nắng co rơ tia chanh pi nắng tới từ nơi cái sen mà nơi kia cái lạnh là riêng đi nơi xa bên tới quạt rơ tia tới co đây nâng phun nắng quạt tóc chào tới khỏi máu nhom mặt đại ban tệ tông ấy quạt tiết ban thầm ta quạt chạy lệ mau hưởng ban tập ban nâng nơiไปđể quạt chạy lệ hai nắng cứ mạ quạt nâng chập đam trừ đậpไปchập đam chứ co đâu khai đâu ấy luôn nơi tới hay có đắt tệ tệ nón tăng bị pe nâng mau tới nâng ai bong hưởng ti mũi nâng mình tập ban nâng អូខេអ្នកទាំងអស់គ្នាបានស្ដាប់សាច់រឿងទី1របស់បងសាយ័យយល់ឃើញមិនដែរចំពោះសាច់រឿងទី1នេះដែលគាត់បានចែកម្លែកផ្ញើមកកាន់លេខកម្មវិធី404របស់យើងអញ្ចឹងបងប្អូនយល់ឃើញយ៉ាងណាអាចចែកម្លែកជា comment នៅក្រោមវីដេអូនេះបានទាំងអស់គ្នាបាទហើយអ្នកទាំងអស់គ្នាក៏អាច rate បានដែរថាសាច់រឿងទី1នេះrate ឲ្យប៉ុន្មានលើ10ដែរដោយសារគាត់និយាយរបៀបស្រួលស្ដាប់ខ្លីខ្លឹមចំហើយយើងទៅសម័យខ្លួនឯងតែម្ដងគាត់អត់បន្លាយយូរទេគឺឆាប់ដល់កន្លែងដែលយើងចង់ដឹងចង់ឮតែម្ដងនឹងដោយសារ robot shout out ទៅ robot គាត់កាត់ឲ្យខ្លីហ្មងរឿងបងស្រីនឹងដូចជាមាន 2-3 រឿងទៀតប៉ុន្តែ robot គាត់លើកតែមួយរឿងនឹងមកចាក់អញ្ចឹងកក់ Pass App របបសំឡេងរាល់ថ្ងៃថ្ងៃច័ន្ទដល់ថ្ងៃប្រហោះបញ្ចុះតម្លៃ 60% ប្រាកដ Weekday ថ្ងៃសុក្រសៅរ៍អាទិត្យបញ្ចុះតម្លៃ 60% ប្រាកដ Weekend